នេះជាលុយ90ម៉ឺនវ៉ុនដែលរដ្ឋាភិបាលកូរ៉េបានផ្ដល់ឲ្យខ្ញុំចុះអ្នកទាំងគ្នាបានដាក់ពាក្យទទួលលុយនឹងហើយឬនៅអ្នកគ្នាចាំអត់កាលពីមួយខែមុនគឺខ្ញុំបានធ្វើវីដេអូពាក់ព័ន្ធជាមួយនឹងការដកលុយពន្ធហើយឥឡូវនេះគឺខ្ញុំទទួលបានលុយពន្ធហ្នឹងគឺបដើបដើហើយគឺមានចំនួន90ម៉ឺនអាចនិយាយថាប្រហែលជាតិចទៀតទៅអាចនឹងធ្លាក់មកតតទៀតអញ្ចឹងអ្នកគ្នាហើយបើសិនជាបងប្អូនអត់បានដាក់ពាក្យទេគឺប្រញាប់ដាក់ពាក្យទៅហើយយើងអាចធ្វើការដាក់ពាក្យបានតាមរយៈក្រុមហ៊ុន app ជា Money Train អូអ្នកគ្នាអ្នកគ្នានឹងអាចមានឱកាសឆ្លៀតរង្វាន់ឡានមាស iPhone 7 Pro Max សម្បត្តិយន្តហោះតលេងខ្មែរនិងរង្វាន់ផ្សេងៗជាច្រើនទៀតដោយគ្រាន់តែបងប្អូនធ្វើការប្រើប្រាស់សេវាកម្មណាមួយរបស់ app ជា Money Train អំឡុងពីថ្ងៃទី1ខែ10រហូតដល់ថ្ងៃទី31ខែ12នោះបងប្អូននឹងមានឱកាសឆ្លៀតរង្វាន់ហើយគឺដោយសារតែខាងក្រុមហ៊ុនគឺធ្វើការគម្រប់ខួប10ឆ្នាំនៃការបង្កើតក្រុមហ៊ុនជា Money Train ហើយនេះគឺជាមេការ promotion ធំមួយអញ្ចឹងបងប្អូនគួរតែចូលរួម។